សួស្តីបងប្អូនអរគ្នាហើយខ្ញុំចង់បង្ហាញអ្នកនរគ្នាអំពីប្រភេទភ្លើង Glock 23 ពណ៌ខ្មៅរបស់ WE បាទឈូរបស់វាសើប្រភេទប្រើរ៉ាហ្វាល់ហើយ18 23 26ភេទប្រើរ៉ាហ្វាល់បាទនេះគឺជាផលិតផលរបស់តៃវ៉ាន់ចេះថាតៃវ៉ាន់របស់ WE គឺធានាគុណភាពហ្មងបងប្អូនលេងមួយគឺដឹងមួយវាអត់របស់ចិនប្រអប់លឿងតែរបស់ចិនអាចមានវាដាក់សឡុកនៅនេះតែគេថាលេងវាឆាប់មានបញ្ហាតសតូចអីចឹងតម្លៃណាមួយតម្លៃខុសគ្នាគួរសមដែរអានេះថ្លៃប៉ុន្តែថ្លៃជាងបន្តិចតែគុណភាពវាគឺយើងប្រើដល់1ឆ្នាំទៅ2ឆ្នាំក៏អត់ភ័យរឿងតសវាដែរពេលយើងប្រើកាន់តែយូរទៅវាអត់តសវាអត់វាទុនបាញ់យូរទៅវាកន្លោះទៅលោតអត់ទៅស្មើរបស់ចិនវាលោតទៅវាធ្លាក់វាអត់ទៅស្មើពេលដែលយើងលេងចាស់ទៅវាកាន់តែស្លោវាឬអត់លោតអត់ស្មើទេតែប្រភេទ WE នេះវិញលេង1ឆ្នាំ2ឆ្នាំក៏អត់មានបញ្ហាដែរបញ្ហារបស់វាគឺសម្រាប់តែខ្ញុំធ្លាប់ប្រើផ្ទាល់ខ្ញុំដឹងបញ្ហារបស់វាគឺតែមួយឯងគឺបងរបស់វាបើសិនជាអ្នកអស់គ្នាលេងថែវា1ឆ្នាំ2ឆ្នាំក៏អត់មានបញ្ហាដែរតែកន្លែងនេះគឺយើងនេះកន្លែងនេះមួយគឺកុំចុចលេងកន្លែងនេះសម្រាប់យើងឲ្យញួរនឹងខាងក្នុងវាហ្នឹងវាយហ្គាសចេញដាក់ទៅចេញទៅយើងដៃយើងចុចជាប់អញ្ចឹងវាអាចផ្ទុះចេញវាហ្គាសចេញច្រើនពេកតែសម្រាប់កំភ្លើងវាអុកតែមួយឆាច់ចេះវាអត់អីទេវាអត់លោតហើយវាមានខ្យល់កន្លែងនេះទប់សម្រាប់ទប់ផងអញ្ចឹងអត់អីទេអញ្ចឹងលេងគឺកុំចុចអានេះលេងជាកុំចុចលេងដាក់ចិត្តដាក់គ្រាប់បាញ់អស់ល្អជាងហើយមួយទៀតកុំឲ្យធ្លាក់ញឹកពេកធ្លាក់ញយពេកពេលដែលដកបងអីហ្នឹងកុំតម្លាក់ចោលកុំច្បាច់បងតម្លាក់ឲ្យក្ដុកធ្លាក់លោកបងនេះគឺវាកន្លែងនេះដឹងហើយក្នុងនេះវាមានហ្គាសយើងថាយើងធ្លាក់ទៅញឹកពេកវាអាចធ្លាយតាមរងកន្លែងណាមួយអញ្ចឹងវាធ្លាយខ្យល់វាទុកខ្យល់បានយូរអញ្ចឹងតែប៉ុណ្្នឹងលេងថែតាបងប្រភេទកំភ្លើង WE នេះធានាគុណភាពឯហ្មងខាងគ្រឿងក្នុងនេះគឺធានាឲ្យបកក្រៅអីក៏ល្អចង់និយាយថារបស់វានេះ brand name របស់វាចង់ WE នេះគឺខ្ញុំអាចនិយាយបានថាល្អជាងគេសូម្បីតែកម្លាំងវាក៏ខ្លាំងជាងគេដែរខ្ញុំយកមក100គ្រឿងក៏មិនតាន់មានបញ្ហាមួយដែរអត់ដូចរបស់ចិនទេរបស់ចិនប្រអប់ពណ៌លឿងយកមក10បញ្ហា9ហើយអញ្ចឹងខាងខ្ញុំអត់យកមកហើយគឺយកមកទៅភេទភ្លើងនេះហើយពួក WE ខ្ញុំប្រាប់ពីប្រើវាកន្លែងនេះគឺកន្លែងកាច់ប្រើរ៉ាហ្វាល់វាខាងលើនេះសញ្ញាអុចមួយនេះគឺចម្បាញ់មួយគ្រាប់អុច2នេះយើងទាញវាមកក្រោមឲ្យផុតមកបាញ់រះតែថាវាអូតូធម្មតាវាអាមេម្ដងទេបាញ់បានរហូតហើយកន្លែងនេះគឺសម្រាប់យើងដោះស្នូកវាទាញមកក្រោមមកដោះអាមេដោះស្នូកចេញហើយកន្លែងនេះគឺលុកសោវាតែនេះតតែយើងអាមេតតែខ្ញុំអាមេហើយបាទយើងទាញអានឹងមកបានលុកវាបាទឥឡូវនេះខ្ញុំធ្វើការតេស្តបាញ់ឲ្យអ្នកនរគ្នាមើល
bánh được thì mới vậy nó cứ ra pha lâu vậy cản chơi hả mình ra mình ra hả ok mình ra sàn nào